ពុជាស្ថានប៉ាសទ័រកម្ពុជានិងវិទ្យាស្ថានបច្ចេកទេសកម្ពុជាបានចុះអនុស្សរណៈជាមួយគ្នាលើការសហការបណ្ដុះបណ្ដាលធនធានមនុស្សនិងការងារស្រាវជ្រាវពិធីចុះអនុស្សរណៈរវាងនាយកដ្ឋានរវាងនាយកវិទ្យាស្ថានប៉ាសទ័រកម្ពុជាគឺលោកឌីជេហ្វុងតេនីលនិងនាយកវិទ្យាស្ថានបច្ចេកទេសកម្ពុជាគឺលោកអ៊ុំរ៉ូម៉ានីបានធ្វើឡើងការពីថ្ងៃទី23ឧសភាក្រុមវត្តមានរដ្ឋមន្ត្រីក្រសួងសុខាភិបាលអៃរ៉ាម៉ុនហេងក